នោះប៊ូស្ត្រង់មានរង្វាន់ឲ្យប្តីល្អល្អមុនភ្ជុំច្រើនកប់សេរីជុំបិណ្ឌប៊ូស្ត្រង់មានរង្វាន់ឲ្យប្តីល្អល្អក្នុងព្រឹត្តិការណ៍ប៊ូស្ត្រង់ប្តីល្អគោះក្រវល់កំប៉ុងឈ្នះរង្វាន់ប្តីល្អត្រូវមួយបាន2ចំណែកនិងរង្វាន់ម៉ូតូថ្មី5គ្រឿងនៅថ្ងៃទី22ខែកញ្ញាឆ្នាំ2024នេះចាប់ពីម៉ោង9ព្រឹកតទៅនៅបរិវេណអតីតផ្សាររាត្រី24ម៉ោងលើមហាវិថីវែងស្រេងរាជធានីភ្នំពេញល្បីដោយគេនិយាយមែនប៊ូស្ត្រង់រង្វាន់ច្រើនឆ្ងាញ់ជាងគេចំណេញច្រើនជាងគេហើយប៊ូស្ត្រង់ចិត្តល្អជាងគេតែងតែបង្កើតកម្មវិធីឲ្យអតិថិជនសប្បាយបង្កើតក្តីស្រឡាញ់ក្នុងគ្រួសារហើយថ្ងៃទី22ខែកញ្ញានេះប៊ូស្ត្រង់មានកម្មវិធីផ្តល់រង្វាន់ឲ្យប្តីល្អៗប្តីគាត់ត្រូវរង្វាន់ខ្លួនឯងហើយមានចំណែកឲ្យប្រពន្ធទៀតដូច្នេះរង្វាន់ប្តីល្អមានន័យថាប្តីគាត់ត្រូវប្តីក៏បានរង្វាន់ប្រពន្ធក៏បានរង្វាន់ក្រៅពីលុយសុទ្ធ100,000 ដុល្លារក៏មានរង្វាន់ធំដូចជាម៉ូតូថ្មី5គ្រឿងដែរប៊ូស្ត្រង់ប្តីល្អមានទាំងលុយសុទ្ធមានទាំងម៉ូតូថ្មីសម្រាប់អតិថិជនប៊ូស្ត្រង់មុនថ្ងៃប្រជុំបិណ្ឌបងប្អូនអតិថិជនញ៉ាំប៊ូស្ត្រង់ទាំងអស់គឺជាអ្នកចូលរួមចំណែកមួយដ៏ធំដើម្បីបង្កើតឲ្យមានព្រឹត្តិការណ៍ប៊ូស្ត្រង់ប្តីល្អនេះកើតឡើងបានចង់ឲ្យមានព្រឹត្តិការណ៍ធំធំល្អល្អសូមញ៉ាំប៊ូស្ត្រង់ទាំងអស់គ្នាប៊ូស្ត្រង់ឆ្ងាញ់ជាងគេរង្វាន់ច្រើនជាងគេប៊ូស្ត្រង់ឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រង់ក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា